សូមគោរពនឹងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណារឹងផ្សេងៗតាមបណ្ដាសង្គម បងប្អូនជាទីគោរពរាប់អានបាទនៅក្នុងសម័យនេះហើយបាទចៅស្ទើរតែមានគ្រប់ប្រភេទទៅហើយបាទនៅពេលថ្មីថ្មីសមត្ថកិច្ចបានខាត់ខ្លួនបានបុគ្គលម្នាក់ឈ្មោះបាទសឿនសារ៉ាត់ដែលគេស្គាល់ថាជាបាទអ្នកលួចម៉ាស៊ីនត្រជាក់ដល់សកម្មមួយរូបបាទនៅពេលថ្មីថ្មីត្រូវបានសមត្ថកិច្ចលោកចាប់បានហើយនឹងខាត់សួរនាំនោះបាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe កាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2021លឺកម្លាំងជំនាញផែនការនគរបាលព្រំប្រទានបានជីបានលបបាតតាមដងផ្លូវភូមិសាស្រ្តស្មុកស្មាញជាពិសេសផ្ទះដែលទុកចោលពុំមានមនុស្សបានរស់នៅដើម្បីការពារកុំឲ្យមានការចូលលួចលួចយកទ្រព្យសម្បត្តិផ្សេងៗរបស់បងប្អូនប្រជាពលរដ្ឋនៅពេលដែលកងកម្លាំងសមត្ថកិច្ចយើងធ្វើការជីកល្បាតដល់ចំណុចផ្ទះមួយកន្លែងដែលពុំមានមនុស្សនៅស្ថិតនៅក្នុងភូមិ 2 សង្កាត់បាក់បួនក្រុងព្រះសីហនុស្រាប់តែប្រទះឃើញមានជនសង្ស័យមួយនាក់បាទជាជនជាតិបាទខ្មែរដែលកំពុងតែធ្វើសកម្មភាពលួចកាច់គាស់បាទដោះយកម៉ាស៊ីនត្រជាក់បាទជាច្រើនគ្រឿងបំរុងនឹងលើកដាក់លើរ៉ឺម៉កកង់3ហៅថាតុកតុកមួយគ្រឿងបាទឃើញដូច្នេះកម្លាំងសមត្ថកិច្ចយើងបាទក៏បានធ្វើការខាត់ខ្លួនជនសង្ស័យនោះតែម្ដងនិងបានឆែកឆេររកឃើញមានសម្ភារៈមួយចំនួនដែលជាឧបករណ៍សម្រាប់កាត់គាស់បាទលួចដោះយកម៉ាស៊ីនត្រ
ជនសង្ស័យបានធ្វើការសាកសួរបើជនសង្ស័យយ៉ាងយកចិត្តទុកដាក់កម្លាំងសមត្ថកិច្ចជំនាញរបស់បើយើងក៏បានឃើញម៉ាស៊ីនត្រជាក់ជាច្រើនគ្រឿងបើបន្ថែមទៀតដែលជនរូបនោះបានលួចបាននៅពេលកន្លងមកនៅក្នុងផ្ទះកើតហេតុខាងលើ ជនសង្ស័យឈ្មោះសឿនសារ៉ាត់ភេទប្រុសអាយុ35ឆ្នាំមុករបររត់ម៉ូតូកង់3តុកតុកមានទីលំនៅនៅភូមិ3សង្កាត់1បើក្រុងព្រះសីហនុខេត្តព្រះសីហនុហើយវត្ថុតាងបើចាប់យកបានមានដូចជាដែកគាស់1ដើមបើទូរទស្សន៍ចំនួន1ដើមដង្កាប់1ដើមកន្ត្រៃ1ដើមបើសោចំនួន3ដើមតេឡេម៉ាស៊ីនត្រជាក់ចំនួន5គ្រឿងក្បាលម៉ាស៊ីនត្រជាក់ចំនួន5គ្រឿងកន្ទុយម៉ាស៊ីនត្រជាក់ ចំនួន7គ្រឿងម៉ូតូកង់3តុកតុកចំនួន1គ្រឿងផងដែរចំពោះករណីនេះការិយាល័យនគរបាលព្រំមត្តនកម្រិតស្រាលបានបញ្ជូនជនសង្ស័យនឹងវត្ថុតាងទៅកាន់សាលាដំបងខេត្តព្រះសីហនុដើម្បីចាត់ការទៅតាមនីតិវិធីនេះច្បាប់ បាននេះជាករណីថ្មីមួយទៀតហើយដែលសកម្មភាពធ្វើការលួចនោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like